ចាំថាចឹងគួរដាក់សញ្ញាមួយដាក់គេគេឃើញបងហើយគាត់មិនមែននេះគាត់ទៅផ្ទះគាត់ទេបងទៅផ្ទះគាត់ទេហើយគាត់ដាក់ឡានចឹងហើយមិនងប់ដាក់គេអត់ទេចឹងបបបាយសញ្ញោក៏បានដែរអត់បាយសញ្ញោទៀតអាពេលគាត់បើកមកនោះហើយឡាននេះអត់មានដាក់អីជាសម្គាល់ហ្មងយល់អត់រួចហើយគាត់ធម្មតាមនុស្សផ្លូវកែងហើយអានេះប្រឆាំងផ្លូវទេហ្មងគេគាត់ឲ្យដាក់ឡាននេះអត់មានសញ្ញាទេគេទៀតចឹងមកស្ទុបស្ទុបហើយអានេះហ្មងគាត់មិនទៅផ្លូវហ្នឹងផ្លូវកែងនេះចិត្តតបហ្មងផ្លូវបត់ហ្នឹងមិនតិចគេហ្មងតែគាត់ចិត្តហ្នឹងគាត់ចិត្តឈប់ចិត្តច្រកផ្លូវបត់ចូលព្រោះថាផ្លូវហ្នឹងគេត្រូវការស៊ីចូលហើយគាត់យ៉ាងហោចណាស់ក៏ដាក់អីមួយដែរហ្មងយល់អត់ទៅគាត់វិញអត់មានទេយកទៅមានផ្លាក់សញ្ញាយល់អត់ក៏ដាក់អីសម្គាល់ទេប៉ុន្តែបើអត់មានបត់មានផ្លាក់សញ្ញាហ៎ធម្មតាគេផ្លូវបត់ពេលខ្លះគេបើបានមើលហើយបើមានដាក់អីអត់គេមិនឃើញបាទហើយមនុស្សធម្មតាទេចេញពីកម្មវិធីធម្មតាទាំងគេទាំងយើងមានសិទ្ធិបងទីទួយគាត់ចេញមកបើស្នេហ៍ពីម៉ាក់ខ្ញុំនិយាយទី2បងមកចាំមកចាំឡានព្រោះត្រូវជាមិត្តភក្តិបងបងហ្នឹងហ្នឹងហើយចេញចេញពីកម្មវិធីរួមគ្នាទៅកម្មវិធីពួកសាខុសកណាតពួកម៉ាក់ខ្ញុំទាំងអស់គ្នាមកធីមខ្ញុំហ្នឹងនិយាយថាពួកម៉ាក់ខ្ញុំគាត់ត្រូវជាពួកម៉ាក់ខ្ញុំហ្មងយល់អត់ដល់ពេលឲ្យគាត់បើកឡានមកហ្នឹងចាំថាឡានហ្នឹងអត់មានដាក់អីជាសម្គាល់មកហ្មងហ្នឹងស្រាប់តែផ្លូវបត់ទៅឲ្យចិត្តអានេះឆាត់ផ្លូវទៀតបាទឥឡូវខាងខាងឡានព្រោះគាត់មានរបួសមានអីណាមកវិញគាត់មានទិញទួយដែរនៅលើក្បាលហ្នឹងតែមិនអីទេថាព្រោះថាគាត់គ្រាន់តែគាត់អន់ចិត្តមួយឡានហ្នឹងវាថាអត់មានអីឲ្យជាសម្គាល់មកហ្មងយល់អត់ធម្មតាផ្លូវនេះវាចិត្តផ្លូវបត់អីវាចាក់ស្ដែលអើយអាយឆុងមកបងប្អូនឆុងតូមកណាឆុងតូមកឲ្យមកបុកដល់ម្លឹងដល់កោមកបងប្អូនអើយបាទឲ្យតាមការបញ្ជាក់ពីបងខាងឡានដឹកចំណេញនេះគឺឡានប្រុសនេះក៏បានពេលបុកព្រៀងព្រៀងឡានប្រុសបានប្រាប់ទៅខាងគាត់ថាគាត់រៀងស្វឹងបាទគាត់រៀងស្វឹងពេលនេះយើងបានដឹងនៅពលរដ្ឋមានស្ទាំងសងខាងហើយគណៈដែលយើងបានធ្វើការសម្ភាសខាងភាគីខាងម្ចាស់រៀងប្រុសនិងភាគីខាងឡានដឹកចំណេញផងដែរគណៈដែលម្ចាស់រៀងប្រុសក៏ដូចជាភាគីខាងរៀងប្រុសបានបញ្ជាក់ឲ្យថាគាត់ចេញពីក្លឹបគាត់ចេញពីកម្មវិធីគាត់បានស្វឹងថាឲ្យបានស្វឹងតិចតួចឲ្យបានបើកបោះហើយនេះម្ចាស់រៀងប្រុសនេះគាត់បើកបោះ2នាក់ឲ្យគាត់ស្វឹងគាត់បើកបោះបាទបើកបោះតែចំពោះរយន្តម៉ាក់ដឹកចំណេញនេះគឺគាត់បានចតចោលចតឡាននៅខាងផ្លូវអែបនៅផ្លូវនេះដើម្បីចោះទិញទឹកប៉ុន្តែជាក់ស្ដែងគឺឡានគាត់ចតអត់មានដាក់ផ្លូវសញ្ញោទេបាទនេះបើតាមការបញ្ជាក់ពីភាគីទាំងសងខាងហ្នឹងបងប្អូនបាទឡានប្រុសគាត់សង្វឹងបើកបោះឡាននេះឡានដឹកចំណេញគាត់ចតទិញទឹកតែមានដាក់ផ្លូវសញ្ញោអញ្ចឹងរឿងរ៉ាវនេះយើងទុកឲ្យភាគីទាំងសងខាងធ្វើការដោះស្រាយគ្នាបាទដោះស្រាយគ្នាហើយកំពេលនេះក៏មានវត្តមានរបស់កម្លាំងសម្បត្តិគេដែរគណៈដែលជាក់ស្ដែងឃើញហើយថាយើងមិនដឹងថាអ្នកណាខុសអ្នកត្រូវទេម្នាក់ស្វឹងបើកបោះម្នាក់ចតឡានដាក់ផ្លូវស្តុបបាទអញ្ចឹងមានតែកម្លាំងសម្បត្តិគេទេដែលអាចដោះស្រាយរឿងនេះបានហើយជាក់ស្ដែងយើងឃើញឡានប្រុសនេះគឺរួញខ្ញុលបាទរួញខ្ញុលចូលខាងក្រោមឡានតែម្ដងជាក់ស្ដែងបងប្អូនឃើញជាក់ស្ដែងនេះបាទឡានប្រុសចូលខាងក្រោមឡានហ្មងបងប្អូនចូលទៅផ្លុកពាក់កណ្ដាលឡានអីអី100សំណាងលើ100សំណាងបងប្អូនតែអ្នកដែលគាត់ជិះពីមុខឡានហ្នឹងគាត់អត់មានគ្រោះថ្នាក់អីមើលទូនេះមកដល់បាត់ហើយមកដល់ហើយមនុស្សអង្គុយបាត់ហើយទូនេះដៃក្រាស់ខ្មឹកនេះមកដល់កន្លែងអ្នកអង្គុយបាត់ហើយតែអត់គាត់រស់របស់ក្បាលតិចតួចទេបាទសំណាងឯងគាត់អត់រស់របស់បាទឥឡូវខូចខាតឡាននេះអាចដោះស្រាយគ្នាបានបាទមើលនេះដល់កក្នុងឡានបាទដោះស្រាយគ្នាបានខូចខាតឡានបាទសំណាងមនុស្សអត់គាត់មានរស់របស់ធ្ងន់ឬក៏បាត់បង់ជីវិតគាត់គ្រាន់តែរស់របស់ស្រាលក្បាលតែប៉ុណ្ណោះបងប្អូនតែចាក់ស្ដីសភាពឡាននេះគាត់ដូចជាអ្នកបើកឡានហ្នឹង100សំណាងលើ100សំណាងហើយបងប្អូនបាទអូខេបើគាត់សំណួរគ្នាសំណួរទៅបងសំណួរទៅឥឡូវជិះនេះមកជិះនេះទៅបងសំណួរម៉ាក់ម្ចាស់ចាខ្ញុំសុំទៅរួចខ្លួនទៅអស់គ្នាអូនឥឡូវធ្វើឡាននាងខ្លួនមកចាចាចាអូមិញបងអគុណបងអគុណធ្វើឡាននាងខ្លួនបាទម្ដាយរបស់ម្ចាស់យន្តព្រោះម្ដាយរបស់ម្ចាស់យន្តព្រោះគាត់ថាឥឡូវធ្វើឡាននាងខ្លួនឡានគាត់ឯងខូចពាក់កណ្ដាលបាត់ហើយធ្វើឡាននាងខ្លួនទៅយកចោលចានឯងត្រូវឡានទៅបោះបោះទៅបោះបោះបោះទៅត្រូវនេះហើយបើបើទៅបានទេអូតិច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 អូចាំទៅរត់ការ៉េការ៉េចាំបានអត់ចេញទេអត់ចេញទេមកធ្វើខ
ឈុនបិចអត់ចេញទេមើលអត់ទៅទេអត់ទៅទេអគុណណាស់បងប្អូនឥឡូវនេះកណ្ដាលចរាចរណ៍នេះគឺធ្វើរៀងខ្លួនហើយចង់បញ្ចប់នេះកណ្ដាលចរាចរណ៍គឺធ្វើរៀងខ្លួនបងប្អូន